ជំរាបសួរប្រិយមិត្ត YouTube ទាំងអស់គ្នាយ៉ាសួស្តីម្ដងទៀតហើយជាមួយនឹង Team K យ៉ាអាចហៅបានទៀតថាគឺ Gary ប្រែវិញ Ray ជាមួយនឹងខ្ញុំម្ដងទៀតហើយ Gary Vlogger កាយ៉ា So today យើងមកreact to video របស់ idol របស់ខ្ញុំជាប់ចិត្តតែម្ដងគឺជាអ្នក Rider អ្នក Adventure អ្នកផ្សងព្រេងយ៉ាខែក្រុងឆ្លងបានពីប្រទេសហើយគាត់ជិះទៅកាន់ប្រទេសផ្សេងទៀតគាត់ទៅបានឌូបៃសិង្ហបុរីឡេសាឥណ្ឌូនេស៊ីដឹងមួយណាទេពីរហ្នឹងទេណាទៀតចាំតែប៉ុណ្ណឹងទេទីបើថាគាត់ជិះម៉ូតូវិញខ្ញុំនិយាយប៉ុណ្ណឹងគួរដឹងហើយទៅវៀតណាមហើយគឺឡាវលួងប្របាទអូបាទតែ idol របស់ខ្ញុំស្រឡាញ់ការ rider នេះយូរដែរហើយខ្ញុំក្មេងអត់តមានពេល rider ពេលខ្លះម៉ូតូខ្ញុំឃើញប្រឡាក់ប្រឡាក់ដោយសារតើយើងវាអ្នក rider យ៉ា today យ៉ា today ខ្លាំងបាទទៅនៅពេលមួយគាត់ត្រូវបានគេគាត់ត្រូវបានឡានគៀគាត់ក៏ត្រូវអត់ដឹងដែរគាត់ថាគាត់គេត្រូវឡានគៀគាត់ដែរឡានគៀយ៉ាតូរីនៅផ្លូវជាលេខ4កំពង់សោមណូយ៉ាយូការចូលទៅមើលទាំងអស់គ្នាហ្មងទៅនេះគឺក្រុមយើងបកកន្លែងហ្នឹងគាត់អត់មិនមែនគាត់អ្នកថតឯគ្នាគាត់ឲ្យគាត់ដាក់យកមកចូលសលេងណាចាស់ចូលទៅមើលទាំងអស់គ្នាបន្តទៀតមកវិញវិញតាមផ្លូវជាលេខ4ក៏ប៉ុន្តែយើងជួបបញ្ហាជាមួយនឹងអាឡានតាក់ស៊ីឈួតនោះមួយដែលវាបើកបោស្រវឹងហើយសង្ស័យតែវាសុទ្ធតបាត់120បាតបកដៃបាទមានន័យថាឲ្យសញ្ញាអ្នកក្រោយមកមកពីមុខអត់មានអីទេដែលសារតែគាត់ដូចអាចដល់ខ្ញុំហ៎ហ៎ដូចពូសកែគាត់និយាយថាគាត់អត់មានអាសនាគ្នានេះអញ្ចឹងអ្នកខ្លះដែលអត់មានត្រូវមើលសញ្ញាអ្នកខាងមុខយ៉ាអ្នកមានស្នាអញ្ចឹងគេងាយស្រួលក្នុងការនិយាយគ្នាដូចវាយកូនទៅវិញទៅមកថាមកឈប់ឡានពីមុខមកអីអញ្ចឹងនេះយ៉ា Rider នៅក្នុងខ្លួនវាទៀតពេលដែលវាពុកបើកហ្នឹងពេលហ្នឹងគាត់ថាមើលម្ដងទៀតម្ដងទៀតសារតែគាត់វិញយើងបកមកវិញវិញតាមផ្លូវជាលេខ4ក៏ប៉ុន្តែយើងជួបបញ្ហាជាមួយនឹងអាឡានតាក់ស៊ីឈួតនោះមួយដែលវាបើកបោស្រវឹងហើយសង្ស័យតែវាមានបើកបោស្រវឹងផឹកស្រាស្រវឹងទៀតចាសារធាតុញៀនហើយគាត់សង្ស័យថាមានសារធាតុញៀនទៀតឥឡូវចូលទៅមើលតទៀតក្នុងខ្លួនវាទៀតពេលដែលវាពុកបើកហ្នឹងពេលហ្នឹងគឺវាឆាបខ្ញុំហើយនឹងគ្នាខ្ញុំ4នាក់ទៀតហើយនៅខាងក្រោយហើយវាបានទៅឆាបឡានប៉ាជេរ៉ូមួយនៅក្រោយទៀតហើយឈប់សប្លេប៉ាជេរ៉ូនៅកណ្ដាលផ្លូវទៀតអានេះគឺវាមកឆាបគ្នាខ្ញុំស្រស់ស្រស់តែម្ដងនេះឃើញទេខ្ញុំ slow motion ឲ្យមើលគឺឆាបគ្នាខ្ញុំស្រស់ស្រស់តែម្ដងនៅក្នុង GoPro យើងមើលទៅឃើញដូចឆ្ងាយណាស់អញ្ចឹងអានេះនៅក្នុង GoPro យើងឃើញដូចឆ្ងាយឥឡូវចូលឆែកយេឥឡូវនេះម៉ូតូចូលមកខ្វាច់ចេះចេះចេះយល់ចេះនេះម៉ូតូឲ្យចូលមកខ្វាច់ចេះវិគៀគៀគៀចេះខ្ញុំមើលក៏ឃើញរឿងដូចឆ្ងាយប៉ុន្តែគាត់ថាគៀតិចកណង GoPro វាអាចចឹងដែរយេមើលទៅទៀតអញ្ចឹងក៏ប៉ុន្តែអានេះគឺចិត្តបៃជាកូតឡានគាត់មែនតើហ្មងអានេះឥឡូវខ្ញុំស្កប់រូបឲ្យមើលគឺកន្លែងហ្នឹងគឺនៅចិត្តដៃជាកូតគ្នាខ្ញុំខ្លាំងមែនតើហ្មងវាមកឆាបគ្នាខ្ញុំសឹងតែទាំងអស់គ្នាគឺគ្រប់គ្នានៅលើផ្លូវហ្នឹងតែម្ដងបាទឆាបមកដេញដេញដោយដេញដោយបាទដេញដេញបាទសញ្ញាដេញដេញដេញសួរឡានហ្នឹងថាវាកើតអីវាមានរឿងអីបាទមើលគេបើកមើលគេបើកនោះនោះនោះមើលគេបើកនោះនោះមកចូលលេងវ៉ាផ្លូវកោងទៀតខំបើកអត់គោរពអ្នកដតីអត់គោរពជីវិតអ្នកដតីវាបើកឆ្លើយខ្លាំងមែនតើគឺបាក់ដេញដេញវាបើកបោទាំងស្រវឹងផងឲ្យផងឥឡូវនេះគ្នាខ្ញុំវ៉ាឡានដឹកដីនេះទៅមុនមួយទៅទៅហឹង100បាទដាច់100បាទមើលពីកាមេរ៉ាមួយទៀតដែលគាត់ត្រូវបានឡាននឹងឆាបហើយគាត់ចុចកាមេរ៉ា GoPro ភ្លាមភ្លាមតែម្ដងនេះគឺគាត់ទៅគៀកឡានហ្នឹងហើយក៏បាក់ផ្ទះឡាននឹងពីផ្ទះពីដៃដៃដើម្បីឲ្យវាអែបចូលគៀនដើម្បីទៅចែកចាប់ទាំងណាហូបទេវាធ្លាប់ចូលគៀននេះអានេះវាជេរគ្នាទៅជេរមែនចាំមកជេរមកចាំមកជេរមកគេគេជេគេទៀតបើកឡានអែមខ្ញុំរកចឹងយូរហើយបើកឡានបៀបៗហ្នឹងហ៎ឲ្យអ្នកទាំងអស់គ្នាបានលឺចឹងគឺវាជេថាឯងចង់មិនឲ្យចុយប្រើទៀតហើយវាបត់ដេញបុកគ្នាតែម្ដងដេញបាត់កុំបានកុំបានអាគោលនេះណាគោលនេះនេះគុំទៅបានគោលគោលនេះទេដែលវាបុកគ្នាកើតមុខគេមិញគេសើចគេសើច
មិញស្មានតែមានគ្នាម្នាក់ពីរនាក់ដេញណាមើលឲ្យឃើញអត់មិញមកមានគ្នាតែម្នាក់ដូចបងជាអាស្ម័កពោះសមិញណានៅក្នុង by nature មិញតែម្នាក់វិញដេញបុកបាត់ហើយនេះនេះក៏មិនអាចគ្នាច្រើនឈប់បណ្ដោយដេញទៀតវ៉ែវ៉ែវ៉ែនេះអត់តចូលក្នុងក្រោបោះគុំសុខេរទេបាទគុំនិយាយមួយគ្នាបាទគុំនិយាយនេះនេះបងស្ម័កមកបាទចូលជីជុំវិញមកចូលជីជុំវិញមកអីតាមព្រៃឡាណែអាកាមេរ៉ាថតបានអត់ខំហើយបាយមើលមើលកាមេរ៉ាថតបានទាំងអស់មានកាមេរ៉ាមានកាមេរ៉ាតោះបើមើលហើយអត់ចង់ហៅបលីមកអត់ចង់ហៅហើយឡើយគាត់តែជីឡាននេះផ្ទុះផ្ទុះសកលឡានបងចាំបងបាយតែជីឡានហ្នឹងហើយឯងបាយជីទេកាមេរ៉ាមាននេះកាមេរ៉ាមានច្រើនណាស់ចូលមកកន្លងគេឯងអូននេះត្រឹងយ៉ាងណាវិញមកញ៉ាំទៅផ្ទះអីហ្នឹងញ៉ាំទៅញ៉ាំជិះមកញ៉ាំទៅផ្ទះជិះអាយុជីវិតគេហ្នឹងថ្ងៃណាគាត់និយាយថាគាត់បញ្ញាប់ទៅផ្ទះយ៉ាហើយបើកបញ្ញាប់ផ្ទះអញ្ចឹងហ៎យ៉ាញ៉ាំទៅផ្ទះអញ្ចឹងហីលឿនទៅពេលផ្លូវទលាយអឺយឺតទៅពេលផ្លូវជាទៀតយ៉ាមែនលឿនទៅពេលផ្លូវជាទៀតទេយ៉ាហើយមិនមែនបើកអត់មានគិតគេទេបាក់ទៅគិតគេឆ្វេងស្ដាំខ្លះផងយ៉ាសំខាន់បងបងតូរីដែលបើកតាមផ្លូវជាតិហ្នឹងពេលខ្លះខ្ញុំជីខ្ញុំអត់សូវជួបទេពេលខ្ញុំជីតាមខែខ្ញុំអត់សូវជួបហ្មងទេយ៉ាកាមេរ៉ាខត់បានបកាយទៅណាទៀតឲ្យទៀតដល់បងខាងនេះតាមទៀតពូគាត់ខាងតាមានៅបន្ទាយមុខហ្នឹងគាត់ឲ្យយកចូលហើយបញ្ចាំទៅផ្ទះតែជីវិតគេនៅលើផ្លូវដែរយល់ទេអាឯងឡានឯងទៅគាត់និយាយថាហើយបញ្ញាប់ទៅផ្ទះតែជីវិតគេអាណិតជីវិតគេនៅលើផ្លូវផងយ៉ាហើយយ៉ាជីវិតគេនៅលើផ្លូវអឺយ៉ាជីវិតគេនៅលើផ្លូវគឺមានតម្លៃមែនដូចជាអត់ប្រយោជន៍ទេជីវិតមួយមួយពិបាករកណាស់យ៉ាឡានអាគួបទេគេជិះម៉ូតូទួលគួបផ្ទះហើយលឺអឺបងរបស់ពូសុតខែខឹងខឹងវាយឡានពីរដៃទៀតគេទួលគេមកព្រាមអត់ទេដែរតែយកជីវិតគេមកលេងសោះអញ្ចឹងឯងគេដួលគេមកព្រាមឯងជីឡានមកទេបាទចូលទៅទៀតអត់ទេចូលឡានអត់ទេវាទៅប្រទេសម្លេះនេះគេមកព្រលិចព្រោះបងបានអត់បងបានណាបងបានណាពូខ្ញុំថតបានអត់ហើយវាចូលទៅនោះបាទចូលខុសមួយបងអាហ្នឹងអាហ្នឹងវាមកពីក្រោយហ្នឹងមែនអាហ្នឹងវាមកពីក្រោយហ្នឹងមែនកំឡុងហេមែនកំឡុងហេកំឡុងជីវជុំទេមកជុំបកលហើយកំមិញកំបានអានេះទុបទេហ្នឹងតាមទៅដល់ហ្នឹងវិគីអូគីនេះតែឡើយចូលចឹងទៅទៅវាវ៉ាគាត់វាធ្លាក់ហើយកាមេរ៉ាថតបានអត់បង
វ៉េតគេបងខិនដំងាយវ៉េតយកឡើងស្ទូចមកទៀតកាប់ចាំអត់ចុះចុះនឹងជាអាហ្នឹងចំណោចំណោចិត្តខ្ញុំស្ទូចស្ដាយដែរហ្នឹងនឹងវាយងាប់ចុយមកឡើអាហ្នឹងតែញ៉ាំតាំងក្រោយមកអាហ្នឹងអូបើបើតែហ្នឹងឯងឡើហ្នឹងឯងសុំសួរចង់មិនទៀតសួរគ្នាយើងចង់មិនទៀតតែថតចោលអាចង់មិនហ្នឹងអត់តែស្រីថតចោលអត់ហើយតែពេលហ្នឹងគេថតតាំងពីអាឡានហ្នឹងនៅពីក្រោយវាបើកឆ្លើជាងគេវាអញមកមកតង់ពីក្រោយមកហើយសុំផ្លើគឺបើកវិញហ្នឹងមកដល់ឆាដូចយើងផ្លាច់បោះដៃគាត់នេះបោះដៃមកចិលាចូលគៀនរួយឲ្យវាវាទៅដល់ពេលមកដល់យកអ្នកកូនមកម៉ូតូយកមកអ្នកកូនខ្វាច់អាកូនពលីឲ្យវាចាកនេះឥឡូវតោះគ្នានេះអាតកងឡាននេះគឺអាមួយក្នុងចំណោមពួកអាបើកឡានឆ្លើយមើលងាយជីវិតគេហើយកុំប្រកែកទេគេថតបានទាំងអស់ណាហើយកុំប្រកែកពួកអញមួយពួកអញមានកាមេរ៉ាទាំងអស់ហើយបើកឡានសម្បងមែនហើយជក់ឆ្នាំទេខ្ញុំផឹកអស់មកកំប៉ុងដែរឃើញអត់ផឹកអស់មកកំប៉ុងណាហើយជក់ឆ្នាំមែនតោះមិញចុះហើយបានបងឡានមុខគេអីសែងអត់គ្នាអីតែចង់មិនបាញ់បាញ់ស្បាគេចៃណាឥឡូវយើងនិយាយណាខែតអីបានបោកដេញបុកគេឆ្លើយយើងដែរគេចូលខាងហើយជី2ចុងប្រកោនឹងអញតាមឡានអីពីក្រោយបើស្រែងដេញណាណែថតនឹងបោះស្បាគេអញអត់ប្រហែលទេអាយុគេអត់កាត់អញអត់មានខ្មាស់ពួកអញជីម៉ូតូមែនគេទួលកន្លែងណាអញទួលម៉ូតូទួលអីអញមានណាអញនៅក្នុងឡានហ្នឹងងប់ឯណាអញឃើញតែណាអូអញធ្វើបាបខ្ញុំហ្នឹងម្នាក់អញចុះលឿនមិញបងអីជឿធ្វើបាបញ័រអញខ្ញុំម្នាក់ឯងអើយអីគេមានគ្នាច្រើនដូចគ្នាណាហ្នឹងអីអត់ដឹងខ្លួនឯងខុសចេះថាមិញនិយាយមិញមកកុហកទៀតគេមានកាមេរ៉ាគេច្បាស់ស្អាតចេះតែបងអីបាយអីនៅចុះឯងទៅរងឡានហ្នឹងបាយចុះឯងទៅមិញទៅណាអាចចង់បាញ់ទៅពេលឯងទៅគ្នាឯងទៅចង់បាញ់គ្នាឯងច្រើនឯងទៅស្លោអាចចឹងណាអូខេបន្ទាប់ពីយើងចាប់វាបានយកទៅដាក់នៅក្នុងពទាយទាហានសមត្ថកិច្ចក៏បានមកដល់តាមក្រោយហើយបន្ទាប់ពីការសួរនាំវាបានសារភាពទៅប្រាប់សមត្ថកិច្ចថាវាបើកបោទាំងសវឹងគឺវាផឹកស្របពេលដែលវាកំពុងតែបើកបោតែម្ដងបានតែវាផឹកបើកពេលបើកបោបើកនឹងហ្មងផឹកក្នុងឡាននឹងហ្មងហើយនៅក្នុងឡានវាមិនមែនវាមានតែវាម្នាក់ឯងទេគឺវាមានតែអ្នកដំណើរនៅក្នុងនឹងទៀតហើយវាអត់មានគោរពជីវិតអ្នកដំណើរដែលធ្វើដំណើរជាមួយវាក្នុងនាមវាជាអ្នកបើកបររថយន្តឈ្នួលហ្នឹងគឺវាអត់មានគោរពជីវិតអ្នកដំណើរវាក៏ដូចជាអត់គោរពជីវិតអ្នកដតីដែលធ្វើដំណើរតាមដងវិថីរួមជាមួយវាហ្នឹងគឺវាអត់គោរពសោះតែម្ដងហើយមនុស្សប្រភេទដូចវានឹងហើយដែលជាអ្នកបកគ្រោះថ្នាក់នៅលើដងវិថីរាល់ថ្ងៃហ្នឹងហើយអ្នកបំពល់ផ្លូវយើងក៏បានផ្ដល់វាជូនទៅសមាជិកដើម្បីដោះស្រាយហើយពួកយើងក៏បានបន្តដំណើរទៅមុខទៀតព្រោះយើងអត់ចង់ខាតពេលជាមួយមនុស្សដូចហ្នឹងឯងហើយពេលដែលសមត្ថកិច្ចកំពុងតែសួរចម្លើយវាហ្នឹងគឺវាឆ្លើយទាំងសោចទៀតខ្ញុំមិនដឹងថាវាសង្វឹងស្រារហូតដល់ថ្នាក់ហ្នឹងឬក៏វាកំពុងតែនៅក្រោមអធិពលថ្នាំញៀនទេតែបើតាមការខ្ញុំសន្និដ្ឋានវិញគឺអាមួយនេះគឺប្រកាសជានៅក្រោមអធិពលថ្នាំញៀនហើយបានវាឆ្លើយដល់ម្លឹងវាហ៊ានដល់ម្លឹងហើយបន្ទាប់មកសមត្ថកិច្ចក៏បានធ្វើការតាមអ្វីដែលសមត្ថកិច្ចត្រូវទៅធ្វើការទៅហើយពួកយើងក៏បានបន្តដំណើរទៅមុខទៀតចា៎ពីទៅបាទពេញអូខេបាទអ្នកទាំងអស់គ្នាវីដេអូនេះត្រូវបានចប់ប៉ុណ្ណា React យើងត្រូវបានចប់ប៉ុណ្ណារសាររ React នេះគឺវាបាក់ចិត្តមែនតើអត់ថានេះជីម៉ូតូនេះបាក់ឡានលើផ្លូវដងផ្លូវទាំងអស់សងគោរពច្បាប់ទាំងអស់គ្នាគុំបើផឹកគ្រឿងស្រវឹងសងក៏បើកបោបើបើកបោសងក៏ផឹកគ្រឿងស្រវឹងចា៎បើផឹកគ្រឿងស្រវឹងសុំតែបន្តិចយ៉ា and then គោរពអាយុជីវិតគេនៅលើខាងលើផ្លូវផងចាគោរពផងគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាយ៉ាបើកតាមល្បឿនដែលគេឲ្យកំណត់
ឬមួយគឺយើងមកត្រូវបញ្ញាប់ពេកឬគឺយើងបញ្ញាប់លឿនលឿនយ៉ាងលឿនទៅផ្លូវទលាយ៉ាងមិនលឿនដើម្បីយើងមើងជីវិតគេថាហ្នឹងទេយ៉ា and then សូមវត្តដល់អ្នករត់តាក់ស៊ីទាំងអស់នៅផ្លូវជាតិគ្រប់ទាំងអស់ទៅជាអនុស្សរ័យជួយជីវិតគេផងបើយ៉ាណានឹងអ្នកបើតាមដងផ្លូវទាំងអស់គ្នាសូមគ្រប់អាយុជីវិតគេផងជីវិតគេក៏មានតម្លៃជីវិតខ្លួនឯងក៏មានតម្លៃកុំទុកជីវិតគេដូចជាសម្រាមឲ្យសោះយ៉ាវាចាប់ដែរដល់ពេលដែលមានហេតុការចឹកចឹកក្រៅវាមិនល្អចេះគឺក្រុមម៉ូតូចាម៉ូតូអូខេសង្ឃឹមថា idol នេះក្រោយក៏មិនជួបរឿងជាទៀតពូសាខេមិនជួបរឿងជាងទៀតទេយ៉ាអូខេជួបគ្នានៅវីដេអូក្រោយជម្រាបលាដល់អ្នកគ្នាសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាជីវិតគេមានតម្លៃខ្លាំងណាស់ជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ